ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលជុំតាមដានស្ដាប់នៅព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំរំប្រិយមិត្តមកជួបជាមួយចំណេះដឹងទូទៅមួយទាក់ទងទៅនឹងវិជ្ជាមេផ្ទះចាវិជ្ជាមេផ្ទះរបស់យើងថ្ងៃនេះមានចំណងជើងថាវិធីធ្វើក្តារបំពងពិសេសស្នូលសាច់ទាំងច្រើនចាពិតជាពិសេសមែនសុភមនារីសុភមបរិសទាំងឡាយដែលនិយមចូលចិត្តញ៉ាំអាហារសមុទ្រដូចជាក្តាមបង្កងចាតែពេលនេះគឺមានចំណេះដឹងល្អមួយហើយទាក់ទងទៅការធ្វើក្តាមបំពងពិសេសស្នូលទាំងច្រើនសាច់ទាំងច្រើនវិញម្ដងចាដើម្បីឲ្យដឹងកាន់តែច្បាស់តើមុខម្ហូបនេះមានរសជាតិយ៉ាងណានាំមកពីវិធីធ្វើអ្វីខ្លះគ្រឿងផ្សំអ្វីខ្លះនោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយខ្ញុំក្នុងអត្ថបទនេះតែមុននឹងឈានចូលដល់ចំណេះដឹងនេះកាន់តែលម្អិតសូមប្រិយមិត្តជួយជួយ Subscribe ឲ្យ Channel យើងខ្ញុំម្នាក់មួយផងហើយ Subscribe រួចហើយកុំភ្លេចជួយជួយដូចសញ្ញាកណ្ដឹងដើម្បីងាយស្រួលក្នុងការទទួលបានចំណេះដឹងថ្មីថ្មីមុនគេបងអស់ពី Channel យើងខ្ញុំចា៎គ្រឿងផ្សំរបស់ក្តាមបំពងពិសេសស្នូលសាច់ចិញ្ច្រាំរបស់យើងមុនដំបូងមានដូចជាគ្រឿងផ្សំក្តាម150ក្រាមស្ងោរឲ្យឆ្អិនសាច់ចិញ្ច្រាំ150ក្រាមបង្គា100ក្រាមហាន់តូចៗស៊ុត2គ្រាប់ខ្ទឹមស5 6កំពឹសនិងម្រេចម៉ដ្ឋ1ស្លាបព្រាកាហ្វេបុកចូលគ្នាឲ្យម៉ដ្ឋម្សៅបំពង2ស្លាបព្រាបាយទឹកស៊ីអ៊ីវ1ស្លាបព្រាបាយទឹកប្រេងខ្យង1ស្លាបព្រាបាយស្ករស1ស្លាបព្រាកាហ្វេចា៎ការរៀបរាប់ខាងលើនេះគឺជាគ្រឿងផ្សំរបស់មុខម្ហូបរបស់យើងឈានចូលដល់វិធីធ្វើវិញម្ដងមុនដំបូងអ្នកយកក្តាមបេះយកសាច់ទុកមួយឡែកសិនហើយស្នូលទុកមួយឡែកចា៎ស្នូលក្តាមដាក់ខ្ទឹមចា៎សំចា៎ដាក់ខ្ទឹមបុកហើយចូលចានដាក់ស្ករសទឹកស៊ីអ៊ីវទឹកប្រេងខ្យងហើយដាក់សាច់ក្តាមបង្គាសាច់ចិញ្ច្រាំចូលច្របល់ចូលគ្នាឲ្យសព្វល្អរួចកោសសុទ្ធមួយគ្រាប់ដាក់ចូលហើយដាក់ម្សៅបំពងចូលច្របល់ឲ្យសព្វប្រហែលជា10ទៅ15នាទីសូមបញ្ជាក់ផងដែរថាពេលដែលយើងដាក់ក្តាមបង្គាសាច់ចិញ្ច្រាំព្រមទាំងគ្រឿងផ្សំទាំងអស់បូកជាមួយនឹងសុទ្ធមួយគ្រាប់ផងនោះយើងត្រូវធ្វើការច្របល់ចូលគ្នាឲ្យសព្វល្អប្រហែលជា10ទៅ15នាទីទៅបានយើងចាយកស្នូលក្តាមដែលចាដាក់សាច់ដែលផ្សំឡើងហើយរួចយកទៅដាក់ចំហុយប្រហែលជា20នាទីទៅ25នាទីហើយយកចេញទុកមួយឡែកចាយកសុទ្ធមួយគ្រាប់ទៀតកោសដាក់ចានវាបញ្ចូលគ្នារួចយកក្តាមដែលចំហុយហើយប្រឡាក់ជាមួយសុទ្ធឲ្យសព្វហើយយកទៅដាក់បំពងក្តាមឲ្យក្រៀមល្មមឆ្អិនជាការស្រេចចាពិធីធ្វើងាយងាយចាដូច្នេះចំណេះដឹងតាក់ទងទៅនឹងការធ្វើក្តាមបំពងពិសេសសាច់ចិញ្ច្រាំមានតែប៉ុណ្ណឹងដើម្បីទទួលបានចំណេះដឹងថ្មីថ្មីពី Channel យើងខ្ញុំសូមមេត្តាជួយ Subscribe និង Like Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា